នៅជប៉ុននេះល្អមើលមែនទែនបងប្អូនអើយមើលនេះប្រហັດយ៉ាចានៅមុខហាងប៉៉៉ាន់ណានេះតែម្ដងហើយជប៉ុនគេប្រកែកធ្វើណាស់នេះដូចប្រហັດមែនទែនអញ្ចឹងចាមានភ ්‍ය ូទេស្ជរនឹងគេតម្ងជួគ្នាទិញប្រហັດនេះចាឆ្ងាញ់ណាស់នេះគឺជាកលែងទេស្ជរមួយនៅស្រុកជប៉ុនចានេះខ្ញុំចាប់អរមែនទែនដោយសារតែប្លែកផ្នែកជាមួយនឹងរចនាប័ទ្មសម័យអេដូរបស់ជប៉ុនចាសតវតីទី16ដល់សតវតីទី18 ចា៎នេះគឺជារូបសំណាកមនុស្សសម័យមុនចា៎គេឆ្លាក់ពាក់បែបជប៉ុនជាឯងចា៎ហាងបុរាណនេះគឺស្ថិតនៅចិត្តដំបានទេស្ចរដរឡបីមួយតែក៏គេឲ្យឈ្មោះថាប្រាសាទអូដាវរ៉ាចា៎និងខ្ញុំនឹងបង្ហាញជូននៅវីដេអូមួយទៀតប៉ុន្តែឥឡូវនេះគឺយើងមកមើលកន្លែងនេះមុនសិនចា៎គួរចាប់អារម្មណ៍មែនទែនជាកន្លែងទេស្ចរមួយដែរចា៎ឥឡូវនេះយើងដើរសំដៅទៅកាន់កន្លែងហាងទាំងម្ដង ចាដាឃើញស្រីស្អាតទៀតហើយតាមផ្លូវហ្នឹងបងប្អូនស្រុកជប៉ុនស្អាតច្រើនកាលេកមកខាងនេះគឺកូនឆ្កែគេដឹកដើរលេងនៅកន្លែងទេសចរដែរចាតាមផ្លូវនេះស្អាតមែនតែនធម្មជាតិគេនេះចាបៃតងជាប់ជិងជាងចាឃើញហើយចង់តែមើលខាងនេះដូចត្រួយអីទេបងប្អូនអើយតំណងចលក់បានចាយើងដល់ហើយនៅខាងមុខនឹងឯងចាឲ្យតែមលេងនៅតំបន់ទេសចរប្រាសាទអូដាវ៉ារានេះចាអ្នកទេសចរទាំងអស់អាចដែលខានទេចាចូលមកអគារមួយនេះ ចាំមើលពីខាងក្រៅទៅដូចបុរាណចឹងបងប្អូនអើយបន្តចូលទៅដល់ក្នុងទំនើបរបស់គេតាឥឡូវយើងចូលមើលមួយផ្លេតមើលតើខាងក្នុងនេះមានអីវ៉ាវចានេះគឺជា Convenience Store បងប្អូនចាជាហាងដូចនៅស្រុកខ្មែរគេហៅ Mart កន្លែងលក់ទឹកពេទ្យរបស់ប្រើប្រាស់អីផ្សេងៗចាងាយស្រួលហើយមកខាងនេះគឺមានចម្ការយន្តចូលទៅតែម្ដង ចាទំនើបបោះគេតាចាឃើញតែខាងក្រៅនឹងបុរាណបុរាណទេប៉ុន្តែចូលដល់ខាងក្នុងនេះគឺមានច다យុនទៀតចាខាងក្នុងនេះគឺសិតតាហាងផ្ល្លៃផ្ល្លៃចាំយើងចូលទៅមានអីទៀតចាចាក្រាន់តាឡើងមកដល់ច다យុនជាន់ទី1នេះគឺឈ្ងុយក្លិនកាអូបមែនតើចាມັນនឹងជាក្លិនអីទេបងប្អូនអើយចារ៉ុនឹកចាដូចជាក្លិនអារ៉ូម៉ាចាដូចជាក្លិនគេដុតប្រេងកាអូបមិនទេចាដោយសារចិត្តបន្ទប់ទឹកផងមកទៅ បានជាគេដុតឲ្យក្អូបចឹងណាចាឥឡូវយើងដើរបន្តទៅខាងមុខទៀតនេះគេដាក់ច꼿គោមបែបបុរាណចាអូយស្អាតរបស់គេតើនេះខាងក្នុងគេចាឃើញខ្មៅខ្មៅឈើឈើចឹងបន្តខាងក្នុងហ្នឹងតាមពិតមានចដាថ្មតាបងប្អូនចានេះខ្ញុំឃើញអាគៀននេះដូចជាគ្រោងថ្មមកទេចាប៉ុន្តែនៅខាងក្រៅមានលក្ខណៈឈើបែបបុរាណចាគេស្រោបឈើចឹងចេញខ្មៅខ្មៅចាបុរាណជប៉ុនចឹងណា តំរក្លានេះគឺតំតែសាងសង់ឡើងប្រហែលជាឆ្នាំ2020ចាតំតែថ្មីថ្មីនឹងដែរហើយស្អាតចានៅថ្មីស្អាតគេធ្វើដូចជាភូមិសម័យអេដក1អញ្ចឹងចាគេមានតូបមានហាងអីលក់នេះចាបងប្អូនមើលទៅឃើញតូបគេចេញមកលៀនលៀនចេញមកបន្តិចហ្នឹងណាប៉ុន្តែនៅខាងក្នុងហាងតែម្ដងគឺបែបសម័យវិញចាគៀហ្នឹងតាមពិតគេបិទកញ្ចក់ចាតូបខាងមុខដែលលៀនចេញមកហ្នឹងបានចេញជាបុរាណ អាយនេះមនុស្សមនីគេមកញ៉ាំអីយើងមកមើលរូបសំណាកនេះចាគឺជាសំណាកបុរាណមនុស្សនៅសម័យអេដូរបស់ជប៉ុនហើយមើលស្បែកជើងគេនឹងខ្ញុំចាប់អារម្មណ៍មែនទែនកន្លែងនេះគេឲ្យឈ្មោះថាមីណាកាអូដាវរ៉ាចាណែមើលបរោះជនជាតិជប៉ុននៅសម័យអេដូគេពាក់កអាវអ៊ីចឹងហើយស្រ្តីជនជាតិជប៉ុនចាគេស្ពាយកូនពីក្រោយអ៊ីចឹងឯងគេមានដូចជា mua គេចងនៅពីមុខចាបរោះហ្នឹងគេស្ពាយអីទេចាដូចជាសក្តោដូគេសម័យមុន ចាល្អមើលតើបងប្អូនហើយមើលស្វាមីនាងខ្ញុំស្ពាយសាក់កដូស្ម័យឥឡូវដែរចាគឺកបោបរបស់នាងខ្ញុំហ្នឹងឯងចានេះតូបគេលៀនចេញមកបងប្អូនល្អមើលមែនតேឡើងទូជទូជឡើងមើលទៅខ្ជូតចាគេមានលក់ការ៉េមមានរបស់ញ៉ាំមានបរិហិតមាន restaurant មានហាងស៊ូវេនីយាចាលក់វត្ថុអនុស្សាវរីយ៍អញ្ចឹងទៅ ចាអ្នកមកលេងនេះគឺមកពីកន្លែងឆ្ងាយឆ្ងាយណាស់បងប្អូនអើយនេះដូចយើងតលេងសៀមរៀបអញ្ចឹងនោះប្រាសាទអូដាវរាជាឆ្ងាយនោះហើយយើងក៏លេងមកខាងឆ្វេងដៃនេះគឺជាកន្លែងមួយដែលគេហៅថាមីណាកនឹងឯងចានេះចូលដល់រដូវស្លឹកជ្រុះអាកាសធាតុថ្ងៃនេះរៀងមិនសូវជាត្រជាក់ប៉ុន្មានទេបងប្អូនអើយ21អង្សាចាអ្នកខ្លះទៅពាក់អាវលងាទៅពេលព្រឹកទេចាំពេលថ្ងៃហើហត់ពេកដោះអស់ ចាននេះច�ាងគុំគេគេបើកហើយមើលទៅបូរាណបូរាណចឹងទៅហើយនេះប្រហិតគេចាជប៉ុនប្រកែធ្វើមែនតេនបងប្អូនមើលនេះហើយញ៉ៃពីថាឡងធុំនៅពីមុខហាងនឹងតែម្ដងចានេះជាប់ទេបងប្អូនអើយញ៉ាំអត់បានទេចាខាងក្នុងនោះក៏ជាប់ដែរចាជប៉ុនប្រកែធ្វើរបស់ជាប់ដែលដាក់ជារូបតំណាងឲ្យមុខមហូបចាដូចមែនតេនហ្មងចានេះតែជាប់ឃើញហើយចង់ញ៉ាំតែម្ដង ចា៎នេះយើងដើមើបន្តិចមើគេមានលូអីខ្លះហាងគេនឹងរបៀបម៉េចចាមើរចនាប័ទ្មរបស់គេហ្នឹងបែបនឹងឯងចាចានេះសំឡងសម័យលាយបុរាណចាចូលគ្នាជាប់គ្នាអញ្ចឹងហ្មងនេះធុងសំរាមគេគេបែងចែកសំរាមចានេះហាងនេះមនុស្សច្រើនប្រហែលជាឆ្ងាញ់ហើយមើទៅចាំលុយក្រោយមកសាកម្ដងចាមកតែម្ដងអញ្ចឹងញ៉ាំអត់អស់ទេចាមានរបស់ញ៉ាំច្រើនណា តានីនេះមកពីប្រាសាទក៏ដើរជុកជើងហត់ពេកអញ្ចឹងក៏ចូលញ៉ាំអីសិននៅកន្លែងនេះគឺក្បែរស្ថានីយ៍រថភ្លើងដែរចាយើងជិះរថភ្លើងមកថ្ងៃនេះចាអត់ប្រាប់បើកឡានទេសសរគេចាជប៉ុនគេចូលចិត្តធ្វើសសរជ្រុងជ្រុងបង្ហាញអញ្ចឹងចានៅផ្ទះជំនឿជប៉ុនក៏គាត់ក្មងឲ្យដាក់សសរមួយនៅក្តារអញ្ចឹងទៅចាដើម្បីបង្ហាញថាផ្ទះរបស់គាត់នឹងមានគ្រឹះរឹងមាំលក្ខណៈបែបបុរាណបុរាណអញ្ចឹងណា ចាស់កន្លែងនេះដូចប្លង់ថតរូបបានឲ្យបងប្អូនចាដាក់មកពុះទៅចាស្អាតរបស់គេនេះថតមកបែបចេញបូរាណបូរាណតែម្ដងនេះសុំតួចូលមួយសិនចាតួក៏ដើរកាត់សុំថតមួយតែម្ដងទៅហើយកន្លែងនេះគេអស់អាទិ៍កូនខ្មែងហើយកូនឆ្កែអីក៏គេដាក់អាទិ៍មកដែរនេះចាល្អមើលរបស់គេដែរសបាយភ្នែកមើលមនុស្សមនីតែម្ដងមកទីនេះ ហើយឥឡូវនេះគឺកៀកម៉ោងចេញទៅផ្ទះវិញហើយអញ្ចឹងយើងដើរកាត់ចាឆ្លងពីអគារមួយទៅអគារមួយតាមផ្លូវនេះចាជាងគេមាញ់ស្អាតទៅបងប្អូនចាដើរទៅចូលកាត់កន្លែងគេលក់អីវ៉ាន់នៅក្នុងរត់ភ្លើងហ្នឹងចានេះមើលពីខាងលើនេះតបូលគេបូរាណខ្មៅខ្មៅអញ្ចឹងឯងចាហើយយើងដើរឆ្លងអគារទៅទៅរកស្ថានីយ៍រត់ភ្លើង ចាចឹងចំឡើងតាមចម្ដៅយុននេះមកក៏បានដែរនេះចាគេមានចម្ដៅជើងហើយនិងចម្ដៅយុនសម្រាប់អ្នកណាគាត់ហត់ចានៅជប៉ុនងាយស្រួលត្រង់កន្លែងហ្នឹងចាពេលទៅកន្លែងទេសចរមួយមួយចាកន្លែងភ្នំខ្លះគឺគេដាក់ចម្ដៅយុនឲ្យឡើងតែម្ដងព្រោះអីអ្នកទេសចរចាស់ចាស់ច្រើននៅស្រុកជប៉ុននេះហ៎បងប្អូន ចា៎លើនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការគាំទ្រក៏ដោយជាការខ្ជួយ share ចា៎ចែករំលែកវីដេអូនេះខ្ញុំបន្តយើងជួបគ្នានៅវីដេអូក្រោយល្អមើលណាបងប្អូនអើយសូមរង់ចាំទស្សនាទាំងអស់គ្នាជំរាបលាបាយបាយ